បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីដល់សាស្ត្រទាំងអស់គ្នាជាពិសេសបងប្អូនដែលកំពុងសិក្សាថ្នាក់ទី9សូមស្វាគមន៍ស្វាគមន៍មកកាន់កម្មវិធីស្ពីនចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ EMC លោកគ្រូឈ្មោះរីឆៃយ៉ាជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី9តើបងប្អូនទាំងគ្នាស័ក្តិស្វាជារីកទេសហើយបានត្រៀមខ្លួនហើយឬនៅសម្រាប់ការចាប់បានមេរៀននៅទីនេះក្នុងវីដេអូនេះយើងសំស្ទានពី Online ដែលនិយាយអំពីបណ្ដាំរបកដូច្នេះកុំអោយខានពេលលយយានតើសិក្សាជាមួយលោកគ្រូទាំងអស់ បាទពលរដ្ឋទាំងអស់គ្នាដូចលោកគ្រូបាននិយាយខាងដើមថាក្នុងវីដេអូនេះយើងសិក្សាអំពីអមណេតដែលនិយមអំពីបានដាំរុក្ខភាពផងដែរបាទអញ្ចឹងពលរដ្ឋទាំងអស់គ្នាអាចស្វែងរកបាទអាចស្វែងរកអត្តបដ្ឋមេសូនីបានដែលស្ថិតនៅក្នុងតំបន់ទី មួយរយពីរលេខកូដតាម105 107ដែលស្ថិតនៅក្នុងមេរៀនទី5ដែលនិយាយអំពីការកំណត់គោដៅហើយការកំណត់គោដៅទៀតសោះនឹងយើងបានសិក្សាហើយយើងបានពਿភាក្សាគ្នាយើងបានជជែកគ្នាថាតើយើងត្រូវធ្វើដោយម្លេចដើម្បីកំណត់គោដៅរបស់យើងហើយអាគោដៅរបស់យើងនឹងផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់ឲ្យយើងទាំងអស់គ្នាណាបានអញ្ចឹងនៅក្នុងវីដេអូមុន យើងបានវែកញែកហើយហើយណាបាទអញ្ចឹងវីដេអូនេះយើងអត់មានវែកញែកអំពីចម្ងងជើងមេរៀនទីនេះយើងគ្រាន់តែវែកញែកអំពីខ្លឹមសារអត្ថបទដែលយើងនឹងត្រូវដកស្រង់មកសិក្សាបន្តណាបាទហើយអត្ថបទនេះដែរលោកគ្រូក៏មានវត្ថុបំណងផងដែរវត្ថុបំណងរបស់លោកគ្រូនេះគឺចង់ឲ្យបងប្អូនទាំងអស់គ្នាមានសមត្ថភាពនៅក្នុងការបាទស្វែងយល់អំពីបទកំណាពរបស់របស់ខ្មែរបាទហើយមួយវិញទៀតនោះគឺអាចសូត្របទកំណាពបានណាបាទ ហើយមកវិញទៀតបាទលោកគ្រូក៏ចង់ឲ្យប្អូនងាក់គ្នាទាញតម្លៃអប់រំផ្សេងផ្សេងដើម្បីយកទៅប្រើប្រាស់នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃបានផងដែរណាអញ្ចឹងដូចនេះកុំឲ្យខាតពេលលាយូរយើងមកសិក្សារូបភាពជាមួយលោកគ្រូណាបានអញ្ចឹងរូបភាពនេះគឺដកស្រង់ចេញពីសភុពមរបស់យើងទេណាបានអញ្ចឹងឲ្យលោកគ្រូក៏សូមអអាជាស្ស្រាយផងដែរដោយសារតែវាពុំច្បាស់ល្អណាបាទអញ្ចឹងយើងឃើញហើយបាទយើងឃើញថាលុកតាចំណាស់ម្នាក់នេះហើយជាមួយនឹងក្មេងៗជាច្រើនយើងមើលសកម្មភាពនេះ ព្រៀបបីដូចជាអ្វីដែរបងប្អូនទាំងគ្នាមានដឹងអីបាទអញ្ចឹងរូបភាពទាំងអស់នេះបាទគឺព្រៀបបីដូចជាបាទបរោះដែលចំណាស់ហ្នឹងកំពុងតែដាល់ដំងមៀនឲ្យចៃចៃរបស់គាត់ឬក៏កូនៗរបស់គាត់ថ្នត់បាទអញ្ចឹងយើងឃើញថាពួកគេហ្នឹងគឺកំពុងតែសស្្រាក់គ្នាស្ដាប់បាទគឺស្ដាប់ការទូមានរបស់បាទរបស់គាត់ថ្នត់បាទអញ្ចឹងរូបភាពនេះគឺបង្ហាញអំពីការផ្ដាល់ដំឡៃសំដោះគឺការផ្ដាល់ដំងមៀនដើម្បីឲ្យកូនៗ របស់ពោះរបស់ពូកណាបាទអញ្ចឹងយើងមើលរូបភាពហើយយើងគិតថាអញ្ចឹងចោះតំណត់ឲ្យវាតែកឡាជាមួយនឹងចំណងជើងរបស់យើងណាបាទបាទអញ្ចឹងយើងចូលមួយទៀតបាទគឺសិក្សាពាកកលឹះបាទពាកកលឹះរបស់យើងនេះគឺយើងសិក្សាទៅលើពាកថាដឹងបាទដឹងគឺធ្នាក់ពជានាមមានន័យថាគ្រឿងប្រើប្រាស់ធ្វើដោយដែកបាទមានដងមានផ្លែសម្រាប់ត្របាលណាបាទអញ្ចឹងគឺគឺបាទគឺវាប្រៀបបីដូចឧបករណ៍មួយអញ្ចឹងបាទឧបករណ៍គេយកទៅប្រើប្រាស់ដោយ ដោយគេដោយត្រត្របាលណាបាទអញ្ចឹងត وانه ណាបាទមធុបាទគឺមធុគឺធ្នាក់ពាក្យជានាមមានន័យថាបាទមធុហ្នឹងគឺធ្នាក់ពាក្យជាគុណនាមគឺមានន័យថាផ្អែមឆ្ងាញ់ហើយនិងពីរពីរោះណាបាទអញ្ចឹងបាទមធុមធុហ្នឹងគឺធ្នាក់ពាក្យបែបហ្នឹងណាគឺធ្នាក់ពាក្យជាគុណនាមត وانه នេះបាទអត្តន័យរបស់វាហ្នឹងគឺផ្អែមឬក៏ឆ្ងាញ់ឬក៏ពីរោះបាទ ឯចំណាយពាក្យថាក្តីវិញម្ដងបាទក្តីគឺធ្នាក់ពាក្យជានាមមានន័យថាដំណើហេតតោះតែងគ្នាបាទដូចថាបាទនៅពេលដែលនារាម្នាក់លួចបិទយាងនឹងក្រុមនេះយើងបាទយើងតែងតែប្រដឹងគ្រងមិនអត់បាទប្រឹងប្រដឹងគ្រូដល់គ្រូនឹងរកខុសត្រូវឲ្យឯណាបាទហ្នឹងគឺជារឿងក្តីក្តាថ្ងៃណាណាបាទបាទមួយទៀតនេះគឺពាក្យថានន្ទាបានវាគឺធ្នាក់ពាក្យជានាមមានន័យថាដំណើតិដ iel ការិកុនបាទអញ្ចឹងនៅពេល យើងអាចចូលចិត្តណែនាំម្នាក់យើងតែងតែប្រជែងអាការបែបហ្នឹងហើយប៉ុន្តែអាការបស់យើងនឹងគឺពុំល្អឡើយណាបាទអញ្ចឹងយើងជាវការនិនទាគេប៉ុន្តែយើងចូលផ្ដាល់ដមងមៀនឬក៏យើងចូលយើងចូលផ្ដាល់អ្វីដែលផ្សេងៗបាទសិនជាយើងឃើញថាគេគេអត់សូវល្អទេបាទអញ្ចឹងយើងគួរតែការយើងគួរតែមានការដាស់តឿនគេបាទយើងគួរតែណែនាំគេបញ្ជុំបញ្ជល់គេឲ្យទៅរកផ្លូវល្អវិញតោះហត់ បាទកុំយើងកុំនិនទាគេអីបាទដោយសារតើការនិនទាគេនឹងគឺអត់ល្អទេហើយខាត់ពេលខ្លួនឯងទៀតណាបាទហើយមួយទៀតពាក្យថាឧបមាឧបមាគឺធ្នាក់ពਿជានាមណាបាទគឺមានន័យថាសេចក្តីប្រៀបធៀបបាទប្រៀបប្រដូចណាបាទយើងឧបមាទៅលរអ வை មួយយើងចង់បាននេះមួយយើងតែងតែឧបមាឲ្យមែនអត់បាទឧបមាបើសិនជាយើងបាទរៀនចប់លេខ1យើងចប់នីតិអេឧបមាថាបើសិនជាយើងមានលុយច្រើនយើងធ្វើអីធ្វើនេះចឹងអញ្ចឹងណា បាទនេះគឺឧបមាបាទគឺស្ដែងចាញ់ខ្ញុំអំពីការប្រៀបធៀបបាទការប្រៀបប្រដោចចឹងទៅណាបាទហើយចំណាយពាក្យថាមច្ឆាបាទគឺមច្ឆាគឺធ្នាក់ពាក្យជំនីមានន័យថាត្រីទាំងពួងបាទអញ្ចឹងយើងចូលទៅតាមតកលេតាមតកលេស័ព្ទរបស់យើងសពោអីគេបាទគឺសពោតដោយមច្ឆាបាទបើសិនយើងយើងពាក្យថាត្រីបាទត្រីគឺមានច្រើនមែនតើបាទដូចពាក្យថាមច្ឆាអញ្ចឹងបាទយើងអត់ដឹងថាមួយណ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 ាមិនអត់ដោយសារត្រីមានត្រីច िवा មានត្រីក្អាត់មានត្រីអី វាច្រើនណាស់បាទមានត្រីឆ្លាមមានត្រីឆ្លាំងអីហ្នឹងទៅណាបាទអញ្ចឹងមច្ឆាហ្នឹងគឺវាក ඩා បបាទវាក ඩා បទាំងត្រីបាទវាក ඩා បទាំងត្រីក្រាញ់បដោបទាំងត្រីផ្ទួកត្រីឯងអីហ្នឹងទៅណាវាសរុបចូលគ្នាទាំងអស់អញ្ចឹងទៅបាទសូម្បីយើងនិយាយអំពីមច្ឆាដឹងតែត្រីឯងប៉ុន្តែអត់ដឹងត្រីប្រភេទមួយណែទេតោះណ៎បាទអញ្ចឹងយើងចូលដល់ពាក្យមួយទៀតគឺកិច្ចវិញម្ដងបាទកិច្ចគឺធ្នាក់ពិជានិយមមានន័យថាការដែលត្រីធ្វើអំពីការរវល់ បាទ nah, ដ okay? yeah. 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 ោយយើងរវល់ធ្វើអីមួយបាទយើងមិនអាចចល់បានទេបាទតែពេលដែលយើងបាទស្អែកនឹងត្រូវប្រឡងហើយអញ្ចឹងទោះបីមានរឿងហេតុការអ្វីក៏ដោយត្រូវទោះត្រូវធ្វើយ៉ាងម៉េចត្រូវត្រូវមានបញ្ហាមិនអាចក டை ប៉ុន្តែយើងត្រូវតើទៅតែទៅប្រឡងណាដោយសារយើងមានកិច្ចកិច្ចរបស់យើងណាបាទកិច្ចរបស់យើងគឺត្រូវតែទៅទៅប្រឡងឲ្យជាប់បាទអញ្ចឹងយើងអាចបោះបង់កិច្ចរបស់យើងបានទេបាទមួយទៀតនឹងគឺពាក្យថាអេរិយាបាទអេរិយាគឺធ្នាក់ពាក្យជានាមមានន័យថារកពី បាទអេរិយាបាទលំនាំរកពីតោះនេះកន្លែងនេះបាទអញ្ចឹងអេរិយាយើងបែបណាគឺឆ្លោកបែចាំងអំពីចិត្តគំនិតរបស់យើងបែបនោះឯងបាទបើសិនអេរិយាបត់យើងល្អបាទមានន័យថាចិត្តគំនិតរបស់យើងគឺក៏ល្អដែរណាបាទអញ្ចឹងទោះនេះកន្លែងនេះបាទគឺស្រួលទេអាចសម្គាល់ខ្លួនឯងបានរឿងខ្លួនឯងរឿងបិទភ័ក្ររឿងគ្រួសារអីចឹងទៅណាអាចសង្កេតមើលតាមនឹងទៅដឹងហើយណាបាទហើយមួយវិញទៀតគឺយើងសិក្សាទៅលើពាក្យថាស្ដែងបាទស្ដែងគឺធ្នាក់ពាក្យជីកឫស័ព្ទ បាទជាកិរិយាសព្ទបាទវិសេសតោះនេះកន្លែងនេះបាទគូដាក់ words is នេះមានថាវិសេសតោះណាស់ជាប្រភេទកិរិយាមួយប្រភេទដែរបាទមានកំណត់មកពីកិរិយាកុលានមននាមណាបាទអញ្ចឹងបាទមានន័យថាច្បាស់ច្បាស់ប៉ាត់ប្រាប៉ាត់ប្រកតបាទມັນក៏ហកទេបាទបើមិនជាបាទបើមិនជាស្អិតទៅសាលាម៉ោង7ហ្នឹងគឺស្អិតទៅសាលាម៉ោង7ហើយបាទហ្នឹងគឺសម្រាប់គឺមានន័យថាគឺការគឺការស្ដែងណាបាទ ហើយចំណែកមួយទៀតហ្នឹងគឺយើងសិក្សាទៅលើពាក្យថាកលវិញម្ដងបាទកលគឺធ្នាក់ពាក្យជានាមមានន័យថាអបាយយ៉ាងឫតបាទយ៉ាងឫតល្បិចណាបាទអញ្ចឹងគឺគឺកលអញ្ចឹងទៅដល់ពេលដែលយើងចង់ធ្វើឲ្យមួយយើងតែងតែរកគេចកលយ៉ាងណាដើម្បីឲ្យវាស្រួលបន្តិចណាបាទហើយពាក្យថាគបបាទគឺធ្នាក់ពាក្យជាកិរិយានាមគឺមានន័យថាត្រូវឥតខតោះតែងបាទគបចិត្តអញ្ចឹងទៅយើងយើងចង់បានឲ្យយើង បាទយើងចង់꽌ចិត្តរបស់អាមៈយើងចង់ឲ្យអាមៈយើងសុបាយចិត្តតើយើង꽌ចិត្តគាត់បាទតើយើងធ្វើឲ្យវាម្យ៉ាងជួនគាត់ចឹងទៅដើម្បីគាត់សុបាយចិត្តណាបាទហើយចំណាយពាក្យថាពាក្យវិញម្ដងពាក្យគឺធ្នាក់ពាក្យជានេសំទោសគឺធ្នាក់ពាក្យជាកិរិយាស័ព្ទបាទគឺមានន័យថាបាទប៉ះលឺឬប៉ះត្រូវទាំងស្រងប៉ះចំលឺចឹងទៅណាបាទអញ្ចឹងពាក្យនេះគឺស្រួលស្រួលតែពាក្យទាំងអស់នោះដោយសារតែពាក្យនេះសាមញ្ញហើយពាក្យទាំងអស់ហ្នឹងយើងបានប្រើប្រាស់នៅក្នុង តត្តភិបសង្គមជាស្ដែងបាទក្នុងជីវភាពរស់នៅជាស្ដែងយើងឃើញយើងបានប៉ះយើងបានអីទាំងទៅយើងអញ្ចឹងឮណ៎មែនអត់បាទទោះសារយើងឃើញហើយនឹងអញ្ចឹងឆាប់យល់ទេណាបាទអញ្ចឹងឥឡូវយើងមកមើលសំណួររបស់យើងវិញម្ដងហើយលោកគ្រូសូមបញ្ជាក់ផងដែរថាសំណួរនេះគ្រូដកស្រង់ចេញអំពីសិល្ប៍ភពពំរបស់យើងបាទគួរដកចេញឆ្ងាយទេក៏បើមេរៀនខ្លះគួរអាចបន្ថែមចូលបន្តិចតិចអញ្ចឹងទៅដើម្បីឲ្យវារីកកំណត់ធំណាប៉ុន្តែនៅក្នុងមេរៀននេះ គាត់បានដកស្រង់ចេញពីណាមកនេះទេចេញមកពីសភៅពុំរបស់យើងអញ្ចឹងនៅពេលដែលយើងអានសភៅពុំប្រកបជាយើងដឹងហើយមានថាសំណួរនេះបាទនៅក្នុងនេះមានហើយហើយបងប្អូនក៏បានឆ្លើយហើយដែរណាបាទអញ្ចឹងអាចឆ្លើយតាមនឹងទៅបាទហើយទីមតតជាមួយគ្នាទៅថាចម្លើយរបស់គ្រូហើយជាមួយបងប្អូនសំស្ប់គ្នាឬអត់ណាបាទអញ្ចឹងកំណត់នឹងគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាសោតណាសោតទៅបាទអាចសោតបាននេះមើលទៅបាទនៅពេលដែលយើង របបស៊ុតខ្លាំងយើងអានសិនយើងអានឲ្យស្គាល់ពាក្យយើងអានឲ្យយល់សិក្ដីសិនហើយចាំស៊ុតណាបាទអញ្ចឹងវីដេអូនេះយើងអាចបានស៊ុតគំរាមវិញដោយសារតែវាវ៉ိုင်းខាងពេកអញ្ចឹងយើងអាចយកមកដាក់ទាំងអស់ហើយឲ្យវាខាតបាទវាខាតពេលលាហើយពេលលានៅក្នុងវីដេអូនឹងមានការកំណត់ទុកផងដែរអញ្ចឹងយើងអាចដាក់បានទេអញ្ចឹងអ្នកបើសិនគូដាក់បានទេបងអូនមានសិទ្ធិពុំហើយហើយឃើញអន្តរបត្តិទៀតអញ្ចឹងស៊ុតមកណារៀនស៊ុតតាមនឹងមកតោះនេះកន្លែងនេះបាទអញ្ចឹងគូជួយបងប្អូនទាំងអ yin sort កំណាប់នឹងណាបាទហើយគ្រូដាក់តែសំណួរចំឡើយទេបាទតាន់អត់បាទអញ្ចឹងសំណួរទី1គឺសួរថាតើអត្តបត្រខាងលើដកស្រង់មកពីឯកសារណាជិបបត់អ្វីបាទអញ្ចឹងនៅពេលដែលបងប្អូនសោតអត្តបត្រហ្នឹងបងប្អូននឹងឃើញឲ្យ reference គេចុងក្រោយបាទចុងក្រោយនៃមេសោតហ្នឹង reference គេទៅស្អីហៀងតូចដែរបាទជិះគេដាក់ថាមួយដែរបាទអញ្ចឹងគេដាក់ថាម៉េចគេដាក់ថាច្បាប់បណ្ណឧបពកបាទជាអីគេ បតកកតិបាទអបតកកតិហ្នឹងគឺឃើញនៅខាងដើមមកម៉េចតោះបាទអាចចំណាយពាក្យថាច្បាប់អពុខហ្នឹងគឺជា reference វាដាក់ខ្ល lãi <laughs> ខាងក្រោមមកអញ្ចឹងទៅពេលអានអត្ថបទពីដើមទៅដល់ចប់ទៅនឹងឃើញនឹងឃើញពាក្យថាបតកកតិហើយនៅពេលដែលចង់បញ្ចប់ហ្នឹងនឹងឃើញពាក្យថាច្បាប់ឪច្បាប់អពុខបាទនេះគឺជាចម្លើយណាអញ្ចឹងអត់បបាក់អីមានមិនអត់បើសិនជាយើងបានអានវាយើងបានធ្វើវាអញ្ចឹងគេសួរអីក៏យើងអាចឆ្លើយបានដែរដោយសារយើងដឹងវាច្បាស់ហើយបន្តនេះខ្ល lãi នេះ អ្នកគូសកាន់តន្តណាណាបាទអញ្ចឹងមកតន្តហើយយើងចូលដល់មួយសំណួរទៀតសំណួរទី2នោះតើអត្តន័យនៃប័ណ្ណកម្មនាបខាងលើនេះមានន័យដូចម្ល៉េះបាទអញ្ចឹងយើងនយោលពីអត្តន័យរបស់បាទអត្តន័យរបស់កម្មនាបនឹងម្ដងតើតើអត្តអត្តន័យរបស់កម្មនាបហ្នឹងមានន័យដូចម្លេះតើបាទបងប្អូនអោកទៀតអានហើយយល់យ៉ាងម៉េចដែរបាទអត្តន័យរបស់វាគឺយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបាទគឺអត្តន័យកម្មនាបខាងលើនិយាយពី អបងម្ដាយផ្ដល់ការអប់រំផ្ដល់ដំบวนមានល្អល្អដល់កូនដើម្បីរស់នៅមានសុភមង្គលមានសេចក្តីសុខចម្រើនបាទនេះគឺជាអត្តន័យរបស់របស់វាណាបាទអត្តន័យរបស់កํานាបដែលជាប័ត្រកាកតេនឹងហើយណាបាទអញ្ចឹងបងប្អូនទាំងគ្នាអាចអាចអានកํานាបហ្នឹងទៅប្រកាសជាដឹងអត្តន័យហ្នឹងហើយហើយការឆ្លោយនៅអត្តន័យនេះគឺអាចវែងជាងហ្នឹងទៀតបាទនៅមានអត្តន័យផ្សេងៗទៀតបាទអញ្ចឹងអានទៅស្រេចតែបងប្អូនយល់ឃើញណាបងប្អូនអាចបង្ហាញបានណា បាទអញ្ចឹងគឺមានច្រើនចឹងតែនេះទៀតបាទហើយចំណែកមួយទៀតនេះគឺសំណួរទី3វិញម្ដងតើពាក្យបាទដឹងកលដឹងកិច្ចវីរុចសឹមគូកំឈូបាទមធូរបាទមានន័យដូចម្ដេចដែរបងប្អូនទាំងអស់គ្នាបាទគឺមានអត្ថន័យដូចម្ដេចដែរពាក្យទាំងអស់ហ្នឹងបាទទៅពេលដែលយើងបានសិក្សាហើយមុននេះយើងបានសិក្សាពាក្យកន្លើសិក្សាពាក្យអីហើយអញ្ចឹងថាតើពាក្យទាំងអស់ហ្នឹងមានន័យដូចម្ដេចណាបាទ បាទអញ្ចឹងយើងមានចំឡ ாய் របស់យើងផងដែរយើងមកមើលចំឡ ாய் តែម្ដងទៅហើយយើងផ្ទឹមតតជាមួយនឹងចំឡ ாய் របស់ប្អូនទៅបាទអញ្ចឹងចំឡ ாய் របស់យើងដឹងកលហ្នឹងគឺធ្នាក់ពីរជាកិរិយាស័ព្ទមានន័យថាដឹងពីអបាយឬបាទឬកអីគេបាទដឹងពីល្បិចឬកអីគេដំដំណើរតន់អត់កន្លែងនេះបាទអញ្ចឹងមានបាទដឹងពីកលហ្នឹងគឺមានន័យថាគឺគេដឹងអស់ហើយអពីល្បិចរបស់អ្នកឯងហ្នឹងអ្នកឯងធ្វើកកខ្ញុំដឹងដែរតន់អត់បាទយើងដឹងអស់ហើយពីដំណើរអ្នកឯងចង់បប្រឹកទៅហ្នឹងអ្នកឯងគនហ่าបត់ តោះណោះកន្លែងនេះបាទដឹងកិច្ចបាទដឹងកិច្ចគឺធ្នាក់ពាក្យជាកិរិយាស័ព្ទបាទគឺមានន័យថាដឹងកាឬអំពើដែលត្រូវប្រព្រឹត្តបាទនេះកន្លែងនេះអញ្ចឹងយើងដឹងអស់ហើយថាគេចង់ប្រព្រឹត្តអីប្រព្រឹត្តអីมันច្បាច់និយាយក៏ក៏ដឹងដែរដោយសារឯងដោយសារការមើលទាំងវើអីចឹងទៅណោះបាទបាទអញ្ចឹងមួយទៀតបាទវារួចសម្គូបាទអញ្ចឹងគឺធ្នាក់ពាក្យជាកិរិយាស័ព្ទមានន័យថាត្រូវគិតពិចារណាឲ្យបានល្អអន់មុនចាប់បានទីកាអ្វីមួយបាទអញ្ចឹងអានេះសំខាន់មែនតើពាក្យនេះ វារួចសម្គាល់បាទសំខាន់ណាស់តើសម្រាប់យើងអ្នកសិក្សាជាពិសេសនៅពេលដែលប្រឡងឬក៏ធ្វើកិច្ចការរបស់គ្រូបាទបងអូនខ្លះគាត់ទៅសេះរੂយោហ្មងអត់មានបានអានលំនាំនៃការណែនាំផ្សេងៗដែលគ្រូចង់បានឯងគាត់ទៅសេះយោហ្មងគាត់មើលតែអាអ្វីដែលគាត់ធ្វើនោះមើលធ្វើយោហ្មងបាទអញ្ចឹងទៅពេលលັດតប៉ុលចេញមកគឺអត់សូវល្អហ្មងអ្នកដឹងថាអីគ្រូឲ្យបងអូនធ្វើបែបនេះបងអូនធ្វើបែបនោះវាផ្ទុយគ្នាបាទអញ្ចឹងនៅពេលអញ្ចឹងយើងត្រូវតែ យើងត្រូវតែ Nissan យើងត្រូវតែពិនិត្យមើលសិនយើងត្រូវតែគិតមើលសិនថាត្រូវធ្វើមួយធ្វើមួយយើងអានទៅចប់សិនមកណាចាំយើងធ្វើគាត់ខាត់បើប្រហែលដែរបាទហើយមួយទៀតកុំបងកុំឈូបាទកុំឈូនឹងមានន័យថាបាទកុំបញ្ឆោតកុំប្រាអបាយឲ្យគេលងគណិតបាទអញ្ចឹងកុំកុំបិសោះកុំប្រាអបាយដែលយើងមានហ្នឹងអាចត្រឹកត្រឹកយ៉ាងអត់អោះហ្នឹងកុំទៅបញ្ឆោតគេបាទកុំទៅបោកប្រាស់គេកុំទៅធ្វើឲ្យគេណាបាទ ហើយចំណាយពាក្យថាមន្តធੂវិញម្ដងមន្តធੂគឺធ្នាក់វិជ្ជាគណនីមានន័យថាផ្អែមបាទផ្អែមពីផ្អែមពីរសបាទអញ្ចឹងតែពេលដែលយើងយាយទៅអ្នកណាអ្នកណីហ្នឹងគឺយើងត្រូវប្រាប់ពាក្យថាមុនមន្តធੂបាទមន្តធੂណាបាទឲ្យគេឲ្យគេចូលចិត្តយើងឲ្យគេចូលចិត្តយើងឲ្យគេស្រឡាញ់យើងឲ្យគេរាប់អានយើងណាយើងត្រូវតែពាក្យប្រាប់ពាក្យថាមន្តធੂហ្នឹងណាបាទឲ្យច្បាស់លាស់ណាអញ្ចឹងយើងចូលដល់មួយទៀតបាទយើងចូលដល់ បាទអត្តបតដកស្រង់កំណាប់របស់យើងมันតិចផងដែរហើយយើងនឹងវិជ្ជអ្នកទាំងអស់គ្នាណាបាទអញ្ចឹងលោកនឹងអានហើយយើងនឹងផ្ទៀងផ្ទាត់ទាំងអស់គ្នាហើយផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយទៀតណាបាទអញ្ចឹងគេថាម៉េចបាទបាទសំណួរទី4នឹងចូលពន្យល់អត្តន័យក្នុងវគ្បាទស៊ូស្លាត់ទៅជាកំបងធំមីអិរិយាសល꽌បាទឲ្យគិត سنج ិងរំពឹងឲ្យសັບเปียថ្លែងបាទเปียស្លែងគំស្អាតเปีย꽌ឲ្យយកចង់꽌ឲ្យຕົកចង់បានក្តីសក់ ឲ្យខំសំទោសឲ្យស្វែងរកឲ្យស្វែងដល់រកបាទឃើញច្បាស់ធអាឲ្យយកខ្លួនជ្រកដេកសោកមុំមកឲ្យជិះចាញ់ឆ្ងាយបាទអញ្ចឹងកន្លែងនេះគឺគេចង់បង្ហាញឲ្យយ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបាទនេះគឺជាដំមមាន1ដែលគេចង់បង្ហាញយើងឲ្យយើងទៅរកបាទទៅរកផ្លូវទៅរកផ្លូវល្អផងដែរណាអញ្ចឹងយើងក៏មានចម្លើយរបស់យើងផងដែរបាទអញ្ចឹងចម្លើយរបស់យើងយ៉ាងម៉េចដែរអត្ថន័យក្នុងវគ្គកំណែបនេះ អប់រំមនុស្សឲ្យចេះរੂនៅប្រកបដោយធொកគ្រប់ច្បាប់និងបាទចេះទុកដាក់របស់ទ្រព្យបាទគេថាមិនបាទគេថាឲ្យយើងហ្នឹងមើលឲ្យយើងហ្នឹងចេះអប់រំមនុស្សបែអប់រំមនុស្សតាមរយៈយ៉ាងម៉េចនៅពេលដែលយើងឃើញគេខុសបាទយើងនៅបដាល់គេធ្វើខុសទៀតឬក៏យើងទៅបាទយើងទៅឲ្យដំមមានគេទៅអប់រំគេបាទឬក៏យ៉ាងម៉េចដែរបាទបកកត់ណាបើសិនជាយើងឃើញគេខុសគួរតែយើងហ្នឹងទៅ អោបរំកែទៅប្រាប់គេណែនាំគេបន្ថែមចឹងទៅណោះបើសិនជាគេជាមនុស្សល្អបើគេនឹងស្ដាប់តាមយើងប៉ុន្តែបើសិនជាគេជាមនុស្សអាក្រក់គេអាចស្ដាប់តាមយើងឯងចឹងអាចស្ដាប់តាមយើងក៏យើងត្រូវតែព្យាយាមចំជោះគេដែរណាបាទហើយមួយវិញទៀតទៅប្រកបដោយធွားយ៉ាងម៉េចយើងមិនទៅបៀតเบียนគេយើងមិនទៅដណ្ដើមបោកគេយើងមិនទៅប៉ះពាល់របស់គេបាទដល់ណាក្រោយនេះយើងមិនទៅប្រមាថម្នាក់គេយើងមិនទៅធ្វើអវ័យមួយដែលប្រច័ណធွားបាទគោរពច្បាប់ដូចគ្នាចឹងដែរ មកក៏ស្ដែងគ្នាដែរអញ្ចឹងយើងបញ្ចប់បញ្ចូលគេទៅយើងអប់រំគេដល់ដល់ម្បងមានគេឲ្យគេហ្នឹងចេះគោរពច្បាប់ចេះគោរពវិន័យអញ្ចឹងទៅណាបាទនៅក្នុងសាលាបើសិនជាមិត្តភក្តិយើងមកជឿអញ្ចឹងយើងគួរតែប្រាប់គាត់ទាំងកុំមកវាពេកអញ្ចឹងទៅបាទក៏លោកដាក់តនកម្មឯងចេះចេះសាលានឹងអញ្ជើញប៉ាម៉ាក់អីមកអញ្ចឹងទៅណាបាទអញ្ចឹងយើងគួរតែជជែកអញ្ចឹងជាមួយពួកគេដើម្បីឲ្យពួកគេនឹងទទួលទទួលបានអ្វីដែលយើងចង់ផ្ដល់ឲ្យពួកគាត់ណាបាទ ជាចំណុចដែលសំណើទី5វិញម្ដងបាទចូលបង្ហាញចំណាត់ជួនផ្ទួនរបស់អត្តបត្រកាបខាងលើបងប្អូនទាំងគ្នាអវ័យទៅដែរហៅថាចំណាប់ជួនបាទអវ័យទៅដែរហៅថាផ្ទួនបាទចំណាប់ជួនហ្នឹងគឺយ៉ាងម៉េចដែរយើងធ្លាប់រៀនសិក្សាហើយតាំងពីតក្រោមមកម៉េះដល់ថ្នាក់ទី8យើងសិក្សាអំពីចំណាប់ជួនផ្ទួនក្នុងរំដំបាទចំណាប់ជួនជាអវ័យបាទផ្ទួនជាអវ័យរំដំជាអវ័យមានន័យចាំអត់បាទ ចំណាប់ជួនគឺយើងកុសរំពោះបែបណេះបាទយើងកុសអីបែបម៉េចបែបម៉េចយើងធ្លាប់សិក្សាហើយឬនៅបាទមានចាមេបាទប្រកាសចាមហើយមែនអត់បាទសាវឧប្បាក់ទេបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទអញ្ចឹងគ្រូសុំបញ្ជាក់ផងដែរថាជួនគឺមានពីរណាជួនក្នុងវគ្គនិងជួនឆ្លងជួនឆ្លងវគ្គផងដែរបាទអញ្ចឹងយើងមកមើលជួនក្នុងវគ្គណាបាទអញ្ចឹងជួនក្នុងវគ្គនោះគឺបាទវគ្គទី1ជួននឹងបាទជួនជាមួយនឹងពាក្យថៃគេពាក្យថៃជាបាទជួនជាមួយនឹងពាក្យថៃធ ធម៌មីបាទអញ្ចឹងស្រៈអបើសំតោះគឺស្រៈអៀងគឺស្រៈអដូចគ្នាមែនអត់បាទអញ្ចឹងអានេះជួនជាមួយនឹងសូសូស្រៈណាបាទហើយចំណែកមួយទៀតនឹងបាទពាក្យថាសពបាទជួនជាមួយនឹងពាក្យគបបាទជួនជាមួយនឹងពាក្យថាពាក្យថាស្អប់តောនេះកន្លែងនេះបាទបាទអញ្ចឹងបាទតอนហើយយើងមកមើលតទៀតបាទជួនក្នុងវគ្គទី2បាទຕົកជួនជាមួយនឹងជាមួយនឹងសក់តောនេះដោយសារឲ្យសូស្រៈវាដូចគ្នាណាបាទ ហើយចំណែកពាក្យថាច្រកជួននឹងអីគេបាទជួនជាមួយនឹងរកជួនជាមួយនឹងអីគេមកមកមកតាន់ហត់បាទអញ្ចឹងកន្លែងនេះគឺអត់ប្របាក់ទេបាទអញ្ចឹងអានអត្ថបទមកផ្ទៀងមើលឡើងវិញហើយគូអាសញ្ញាជួននឹងឲ្យពេញសុភៅទៅក៏អត់ខុសដែរបងប្អូនណាបាទអញ្ចឹងយើងមកមើលជួនមួយទៀតបាទជួនអីគេបាទគឺជួនជួនវៈទី3វិញម្ដងបាទគឺពាក្យថាយកជួនជាមួយនឹងពាក្យថាពាក្យថារកបាទអញ្ចឹងកន្លែងនេះត្រូវណាស់បាទអញ្ចឹងសូមបញ្ជាក់ដែរថា ជួនគឺមាន2បាទជួនក្នុងវៈនិងជួនឆ្លងជួនឆ្លងវៈបាទអញ្ចឹងយើងអានអត្ថបទទៅយើងដឹងហើយពាក្យថាជួនទៅខ្លိုင်းណាហើយជួនជួនឲ្យពីរោះនឹងជួននៃគេបាទតតតែសូរស្រៈនឹងគឺដូចគ្នាសូរជួននេះនឹងគឺគឺដូចគ្នាបាទនឹងគឺបែបបែបពីរោះផងដែរប៉ុន្តែមិនមែនថានឹងចាំឲ្យជួនផ្សេងៗទៀតពុអនឹងពុអនឹងអត់ប្រុសហ្មែនបាទគឺក៏ក៏មានលក្ខណៈប្រុសផងដែរណាបាទគឺអត់ខុសគ្នាប្រហែលទេណាបាទអញ្ចឹងយើងមកមើលផ្ទួនវិញម្ដងផ្ទួន ដ네ែលម <c masa> <bác>, <laughs> ាននៅក្នុងកំណាបគឺព្យាកអីគេបាទគឺព្យាងអីគេបាទព្យាងរៀនអោនតបិតឲ្យល្មមឲ្យនឹងអីគេទៀតសៅឬក៏កំណាបាទគឺមានមានមានច្រើនយ៉ាងនេះទៀតណាអញ្ចឹងយើងអាចស្វែងរកដោយខ្លួនឯងបានបាទអាកន្លែងពាក្យផ្ទួនហ្នឹងគឺមានមានច្រើនអញ្ចឹងអានមកពាក្យណាដែលយើងអានមកវាឃើញច្រើនដងពេកហ្នឹងគឺពាក្យផ្ទួនហើយតောនេះកន្លែងនេះ បាទអញ្ចឹងបើតនហើយយើងចូលដល់មួយទៀតតាអត្តបត្រកាបខាងលើមានកੋដដៅអបរំកូនចៅយ៉ាងដូចម្លេះខ្លះបាទអញ្ចឹងអបរំកូនចៅយើងឲ្យធ្វើយ៉ាងម៉េចយើងបាទអបរំកូនចៅអបរំអ្នកដែលសិក្សាអបរំយើងទាំងអស់គ្នាហ្នឹងឲ្យធ្វើយ៉ាងម៉េចដែរបាទអញ្ចឹងទៅពេលដែលយើងអានអត្តបត្ររបស់គេហើយយើងត្រូវតៃទាញតម្លៃអបរំមួយបានតោះយកអាតម្លៃអបរំគេទៅប្រាស្រ័កក្នុងជំនភាពរបស់នៅវិចាំថ្ងៃណាមិនមែនអានហើយបោះចោលទេតោះ បាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទឲ្យចេះស្ដាប់ដំឡើងមានឪពុកម្ដាយឲ្យខិតខំប្រឹងរៀនសូត្របាទអញ្ចឹងអត្ថបតទាំងអស់ហ្នឹងគឺគេចង់ឲ្យយើងនឹងចេះស្ដាប់ឪពុកម្ដាយរបស់យើងបាទចេះស្ដាប់ការទូមានរបស់ឪពុកម្ដាយរបស់យើងបើមិនជាគាត់ចង់ឲ្យយើងរៀនបក្កែយើងគួរណាស់តែខំប្រឹងប្រៃរៀនបក្កែដើម្បីគាត់មែនអត់បើមិនជាយើងមិនខំប្រឹងរៀនឲ្យបក្កែទេដូចធ្វើឲ្យគាត់ខកបំណងអញ្ចឹងដល់សារបំណងរបស់គាត់គឺគាត់ចង់ឲ្យកូនរៀនបក្កែដល់ពេលកូន អត់ស្បាយចិត្តមែនអត់បាទអញ្ចឹងប្រកាសណាស់យើងត្រូវតែបំពេញបំពេញបំណងរបស់គាត់តើនេះបាទយើងមិនអាចចំទាស់គាត់មិនអាចប្រឆាំងគាត់បានទេរសាយរសាយយើងស្ថិតនៅក្នុងការគ្រប់គ្រងរបស់ពួកគាត់ហើយយើងគិតមើលតើថាពួកគាត់បាទនៅពេលដែលគាត់ទូមានយើងនៅពេលដែលគាត់អប់រំយើងទៅរកផ្លូវល្អឬក៏ទៅរកផ្លាស់ក្រក់បាទគឺទៅរកផ្លូវទៅរកផ្លូវល្អណាស់ឪពុកម្ដាយណាស់ក៏ដោយឪពុកម្ដាយអ្នកដែរគឺស្លាញ់កូនដោយ បាទដូចឆ្លាញ់កៅផ្នែករបស់ខ្លួនឯងចឹងណាបាទគឺអត់ខុសគ្នាទេបាទឲ្យខិតខំប្រឹងរៀនសូត្របាទខិតខំរៀនសូត្រយ៉ាងម៉េចបាទរៀនសូត្រនឹងគឺរៀនសូត្រដើម្បីអីបាទគឺរៀនរៀនសូត្រនឹងគឺដើម្បីអនាគតរបស់ខ្លួនឯងទេអត់មានណាម៉ម្នាក់មកជំនួសបាទឬក៏ប្រឹងប្រែងជំនួសយើងបាននេះគឺអត់មានទេមែនអត់តែពេលដែលយើងប្រឹងអីយើងនឹងទទួលបានលទ្ធផលនោះបើសិនជាយើងខំរៀនលទ្ធផលរបស់យើងនឹងនឹងបាននឹងបានល្អបាទអញ្ចឹងសួរថាខំរៀនខំរៀនធ្វើអី មានការប្រឹងរៀនតើផងខំប្រឹងរៀនដើម្បីអនាគតរបស់យើងដើម្បីអនាគតគ្រួសារដើម្បីអនាគតរបស់សង្គមជាតិបាទប្រទេសជាតិដ៏រីកចម្រើនបានលូត្រាតែប្រទេសជាតិនោះសម្បូរដោយធនធានមនុស្សត่อนអនបាទអញ្ចឹងយើងត្រូវតែប្រឹងប្រែងបាទស្គាល់ថាអញ្ចឹងពេលខ្ញុំហ៊ានចប់រៀនចេះធ្វើអីបាទយើងមានការងារជាច្រើនក្នុងចំណអ្នកដែលចេះក្នុងចំណអ្នកដែលបកកាយនឹងគឺមានចំណខ្លាំងមែនទែនអញ្ចឹងយើងអាចទៅយកការងារទាំងអស់នោះបានដោយសារតែការខំប្រឹងប្រែងរបស់យើងណា ការព្យាយាមរបស់យើងណាបាទអញ្ចឹងយើងចូលមកតទៀតបាទឲ្យមានអេរយាបត្តិសំសួនឲ្យមានអេរយាបត្តិសំសួនយ៉ាងម៉េចឲ្យយើងចេះគោរពឲ្យតម្លៃទៅលើចាស់ទុំឲ្យតម្លៃទៅលើគ្រូបាចាឲ្យតម្លៃទៅលើពុកម្តាយមែនអត់ឲ្យតម្លៃទៅលើអ្នកអ្នកដែលមានគុណចំពោះយើងមែនទេយើងមិនត្រូវមាក់ងាយគេទេយើងមិនត្រូវបាទចំលើយដាក់ពួកគាត់ទេតើណាបាទមួយទៀតហ្នឹងឲ្យចេះនិយាយពាក្យសម្តីសំរម្យនិយាយពាក្យសម្តីសំរម្យយ៉ាងម៉េច បាទសិនគេក្ក្មេងដឹងក្ក្មេងពេលគេបងដឹងបងចាស់ដឹងចាស់តើអត់ញ៉ៃជាមួយគ្រូញ៉ៃយ៉ាងម៉េចបាទมันអាចវៃស្មារបានទេមែនអត់ញ៉ៃជាមួយពុកម៉ែក៏អត់អាចវៃស្មារបានដែរញ៉ៃមួយដូនតាក៏អញ្ចឹងដែរអត់អាចវៃស្មារបានទេជាមួយបងក៏អត់អាចវៃស្មារបានដែរតោះនេះបាទអញ្ចឹងគឺគេអប់រំឲ្យយើងអញ្ចឹងឲ្យយើងចេះប្រាពៀសំដីសមរម្យអញ្ចឹងមនុស្ស គេគេមើលយ៉ាងម៉េចបាទគេមើលកັບកិច្ចការគេមើលដំណាក់ដំណងគេមើលការពាកសំដីទាំងអស់ហ្នឹងហើយប៉ុន្តែបើសិនជាយល់អត់បានតែទាំងអស់ហ្នឹងផងយ៉ាងម៉េចហ្នឹងបាទគឺអត់អត់ល្អទេបាទកៀតជួយចិត្តទេឬសំដីអាចល្អណាស់បាទបាទអញ្ចឹងយើងមកមើលទៀតបាទឲ្យចេះគោរពច្បាប់ឲ្យចេះគោរពច្បាប់របស់ប្រទេសជាតិបាទយើងអត់អាចធ្វើយ៉ាងម៉េចឲ្យមានប័ណ្ណលម្អមានអីដាក់ក្នុងខ្លួនណាណាបាទបើសិនជាយើងមានប្រវត្តិចឹងហើយសួរថាយើង ហើយយើងអមជាមួយការអត់ការមិនអត់បាទហើយមួយទៀតនឹងឲ្យចេះរាប់អានចិត្តខាំងមិនមែនគេមិនមែនឆ្លួរបកកាយគ្នាព្រឹករងាចព្រឹករងាចបាទមិនមែនធ្វើនេះធ្វើនោះតោះតែងគ្នាឯងមែនទេអញ្ចឹងយើងនៅចិត្តខាំងគ្នាតរតែយើងចេះឆ្លងគ្នាគ្នាឲ្យតើយើងចេះជួយយកអាសាគ្នាបាទដោយសារឯងដោយសារយើងនៅចិត្តខាំងដោយសារយើងមានបាក់អាសនឬក៏មានភារកិច្ចមានភារអីយ៉ាងមិនដាច់បាទគឺ អ្នកជិតខាងហ្នឹងគឺគេមកជួយយើងប៉ុន្តែបើសេះយល់ត្រូវគ្នាផងជួយយ៉ាងម៉េចវិញជួយបានទេអញ្ចឹងគួងតែចេះរាប់អានអ្នកជិតអ្នកជិតខាងហើយជួយគ្នាទៅខកត្រូវអីអាស្ស្រ័យបានអាស្ស្រ័យទៅបាននិយាយគ្នាបាននិយាយបានទៅបាទយើងនិយាយទៅណាអត់មែនរឿងតូចបកកទៅរឿងធំរឿងធំបកកទៅជារឿងតូចណាបាទអត់ទេណាបាទមួយទៀតហ្នឹងចេះអោនលំតោអោនលំតោមានន័យថាម៉េចយើងត្រូវតែធ្វើជាមនុស្សដែលចេះបត់បែនមែនណាស់ បាទយើងត្រូវតែចាស់គោរពចេះឲ្យតម្លៃចេះដឹងខុសត្រូវណាបាទយើងចេះតែដាក់ខ្លួនណាយើងទៅយើងកុំឆ្មាងឆ្មៃដាក់គេបាទកុំមានអនុម័តទៅលើខ្លួនឯងខ្លាំងពេករហូតដល់ធ្នាក់គេអត់ចូលចិត្តណាអាកាមានរំលឹកលើខ្លួនឯងវាត្រឹមត្រូវហើយប៉ុន្តែមិនមានអនុម័តខ្លាំងពេករហូតដល់គេអត់ចូលចិត្តទេដល់នរបើសិនមានមុតកុំមានអនុម័តម៉្លាមមយឹងទៅបាទមិនឲ្យដល់ធ្នាក់គេមើងងាយថាជាមនុស្សអត់បានការអីចឹងណាបាទ ចឹងបងប្អូនទាំងអស់គ្នាមេរៀនរបស់យើងនៅពេលនេះគឺជាមេរៀនដែលបញ្ចប់ទៅហើយប៉ុន្តែមុននឹងបញ្ចប់លោកគ្រូក៏មានការសង្ខេបមេរៀនផងដែរហើយលោកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាទៅទស្សនាការសង្ខេបមេរៀនជាមួយលោកគ្រូសិនមុននឹងបញ្ចប់វីដេអូនេះ បាទបងប្អូនទាំងអោកគ្នាឃើញថាមេរៀនរបស់យើងនៅពេលនេះគឺជាមេរៀនដែលមិនចប់ទៅហើយប៉ុន្តែមុននឹងបញ្ចប់លោកគ្រូក៏ពិតជាអរគុណបងប្អូនទាំងអោកគ្នាដែលបានយកចិត្តទុកដាក់តាមតាមវីដេអូនេះតាមពីដានមកបញ្ចប់លោកគ្រូសង្ឃឹមថាបងប្អូនទាំងអោកគ្នានឹងបានតែសេចក្តីចម្រើចំពោះអំណាចដែលនិយមពីម្ដងទៅពុកហើយម្យ៉ាងវិញទៀតលោកគ្រូជឿជាក់ថាបងប្អូនទាំងអោកគ្នាអាចទីនឹងបានអប់រំស៊ុមសេចក្តីបានផងដែរសូមជុំបងប្អូនទាំងអោកគ្នាមានសុខភាពល្អរញាជលឿអ្វីរៀនកាត់បាត់បកការសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ